លយមែនប៉ុណ្ណឹងទេអត់លើទៀតត្រូវហ៎ អញ្ចឹងបងប្រុសបាទបានលឺហើយនៅបាទសម្រាប់នាឡិកាដៃមួយគ្រឿងនេះរៀងធ្ងន់តិចហើយ OK បងស្រីពិតជាប្រកែលេងសើចមែនតើអញ្ចឹងសម្រាប់បាទបងស្រីបាទគឺគាត់បានជាវនាឡិកាដៃពី Hammond Store បាទពីរគ្រឿងហើយ model MS Dr. Care Premium បាទពីរហើយឥឡូវនេះ MS GPS តាំងទៀតអញ្ចឹងអរគុណច្រើនមែនតើបាទសម្រាប់ការជឿជាក់មកលើ Hammond Store Cambodia អញ្ចឹងសម្រាប់បាទក្នុងថ្ងៃនេះគឺមានបងប្អូនគាត់អញ្ជើញបាទមកធ្វើការតេស្តអំពីគុណភាពបាទនាឡិកាដៃផ្សេងៗជាច្រើនបាទមានដូចជានាឡិកាដៃ MS GPS តាំង Ultra នាឡិកាដៃសុខភាព MS Premium បាទ Ultra Ultra 2គឺបាទមកធ្វើការតេស្តច្រើនមែនតើអញ្ចឹងបងប្អូនទាំងគ្នាបាទដែលអត់ទាន់បាទជឿជាក់100%បាទឬក៏អត់ទាន់មានទំនុកចិត្តពេញលេញណាបាទអាចអញ្ជើញមកតេស្តដល់ទីតាំងហាង Main Store Cambodia ផ្ទាល់បានអំពីគុណភាពបាទរបស់នាឡិកាដៃអញ្ចឹងបងប្អូនទាំងគ្នាតែងតែឃើញខ្ញុំបង្ហាញបាទអំពីទស្សនវិជ្ជារបស់ភ្ញៀវគាត់អញ្ជើញមកពួកអីបាទអត់មានអីត្រូវលាក់បាំងទេបាទភ្ញៀវគាត់អញ្ជើញមកតេស្តពិតប្រាកដណាបាទបើគាត់ឃើញល្អគាត់ទិញហើយបើអត់ល្អក៏គាត់អត់ទិញដែរអញ្ចឹងនិយាយច្បាស់ច្បាស់ជូនបងប្អូនតែម្ដងអញ្ចឹងបងប្អូនមិនបាច់ខ្លាចអីទេបើសិនជាចង់បានពិតប្រាកដបាទចង់បានទំនុកចិត្តចង់បានភាពជឿជាក់បាទអាចអញ្ជើញមកតេស្តផ្ទាល់បានបើល្អចាំទិញបាទបញ្ជាក់ជូនច្បាស់ច្បាស់តែម្ដងអញ្ចឹងបើសិនបងបងចាប់អារម្មណ៍បាទចង់មកតេស្តផ្ទាល់អាចអញ្ជើញមកដល់ទីតាំងហាង Main Store Cambodia ផ្ទាល់បានខ្ញុំនឹងដាក់ link នៅខាងលើ caption បាទអរគុណច្រើន។